ចំពោះការគ្រប់គ្រងអាចក្នុងឈ្នាងរបស់ប៉ុនម៉ាស៊ាអាយ៉ងហ៊ុនសែនអាយ៉ងហ៊ុនសែនបានធ្វើការបោះឆ្នោតលបលែជាឆាលខោនបកប្រមតិជាតិគ្មានប្រទេសសេរីណាគេទទួលស្គាល់លទ្ធផលថាត្រឹមត្រូវគ្មាននរណាទទួលស្គាល់រដ្ឋាភិបាលដេរីឆានវិទេព្រោះមិនឆ្លោះបង្ហាញខន្តប្រជាពលរដ្ឋស្របនឹងការទាមទារឲ្យសើរកិច្ចព្រមព្រៀងប៉ារីសថ្ងៃទី23តុលាឆ្នាំ1991ឡើងវិញពីអ្នកប្រជាធិបតេយ្យនៅបរទេសជនកុម្មុយនីសផ្ដាច់ការម៉ាហ្វៀអាយ៉ងហ៊ុនសែនសាក់ល្បងបោកប្រមតិជាតិនិងមតិអន្តរជាតិថាខ្លួនជាអ្នកស្ថាបនិកដ៏ឆ្នើមម្នាក់គត់នៃកិច្ចព្រមព្រៀងនេះបដិវត្តការឈូកអំពាវនាវឲ្យប្រជាពលរដ្ឋយកកិច្ចព្រមព្រៀងប៉ារីសដែលជាអត្តសញ្ញាណធ្វើឲ្យប្រជាជាតិកម្ពុជារស់ឡើងវិញក្រោយពីសង្គ្រាមរំរាយអស់ជាង10ឆ្នាំរវាងត្រីភាគីនិងភាគីកម្ពុជាប្រជាមានិតរបស់ហ៊ុនសែនគ្រប់គ្រងដោយយួនមកធ្វើការអនុវត្តដោយខ្លួនឯងផ្ទាល់ហើយដើម្បីយកឆន្ទៈប្រជាពលរដ្ឋមកអនុវត្តឲ្យមានប្រសិទ្ធភាពដើម្បីធ្វើឲ្យមានការផ្លាស់ប្ដូររបបនៅកម្ពុជាបដិវត្តកោជូបបានអំពាវនាវឲ្យអង្គការសហប្រជាជាតិជួអាសនៈកម្ពុជាមួយរយៈសិនព្រោះបើកម្ពុជានៅតែមានវត្តមានបនអាយ៉ងហ៊ុនសែនកម្ពុជានឹងត្រូវមានហានិភ័យរហូតដល់ស្លាប់មិនខានពេលនេះជាពេលចាំបាច់នៃការរើបំរះយកឈ្នះពីយុវជនដែលជាសសរទ្រូងប្រជាជាតិស្របតាមរចនាសម្ព័ន្ធក្រមប្រជាជាតិអន្តរកាលងើបឡើងធ្វើបដិវត្តកោជូបរំដោះស្រុកចេញពីរបបផ្ដាច់ការនៃបនដេរិឆានយ៉ងហ៊ុនសែននិងពីនំអណានិគមនៃចៅយួនឆ្លៀនពៀតដើម្បីសាងកម្ពុជាតាមប្រជាមតិមួយជ្រើសរើសរបបដែលលើកតម្កើងសិទ្ធិសេរីភាពបំរើសង្គមជាតិក្នុងសមភាពព្រោះជាឱកាសដែលសហគមន៍អន្តរជាតិនិងមហាអំណាចសេរីជាប្រកាន់យកឆន្ទៈប្រជាពលរដ្ឋយើងជាធំហើយពេលនេះជាពេលដែលប្រជាពលរដ្ឋត្រូវតែស្គាល់ច្បាស់នៅសារជាតិថ្នាក់ដឹកនាំម៉ាហ្វៀកុម្មុយនីសអាយ៉ងហ៊ុនសែនប្រកាសបច្ចុប្បន្នក្បត់ជាតិដើម្បីសម្រាំងរោគអ្នកដឹកនាំស្នេហាជាតិពិតៗអ្នកជាតិនិយមអ្នកតស៊ូរបំរះយកឯករាជ្យជាតិអ្នកប្រកាន់សច្ចធម៌ច្បាស់លាស់អ្នកការពារយុត្តិធម៌សង្គមមកក្នុងអង្គការចាត់តាំងឈានមុខមួយដើម្បីឲ្យមកបណ្ដោះបណ្ដាលជាថ្នាលឲ្យយុវជនធ្វើជាអ្នកដឹកនាំមាតុប្រទេសទៅរកវឌ្ឍនភាពពិភពលោកវិវត្តពីដំណាក់កាលមួយទៅដំណាក់កាលមួយនាសតវត្សចុងក្រោយនេះដោយកាត់តាមស្មារតីច្រើនប្រភេទរបស់មនុស្សលោកចាប់ពីការយកមនុស្សគ្នាឯងធ្វើជាទីសក្ការៈក្រំតែខុសពោះសម្បោស្បែកនឹងគ្នាបន្ទាប់មកការរើបំរើចេញពីភាពជាទាសកររកសេរីភាពរួមមានការរើបំរើយកឯករាជ្យរបស់ប្រទេសក្រមអាណានិគមក្រោយមកមានការមិនចុះសម្រុងគ្នាផ្នែកមនោគមវិជ្ជារវាងអ្នកកាន់លទ្ធិសេរីនិយមនិងអ្នកកាន់លទ្ធិសង្គមនិយមកុម្មុយនីសនិយមដែលការមិនចុះសម្រុងគ្នានេះបានបង្កទៅជាជម្លោះក្តៅកើតជាសង្គ្រាមសកលលោកម្ដងជាពីរដងរួចក៏បន្តជាសង្គ្រាមត្រជាក់រហូតមកអស់ច្រើនទសវត្សរហូតមកដល់បច្ចុប្បន្នក្នុងការវិវត្តរបស់ពិភពលោកនេះគេសង្កេតឃើញមានរបៀបរបបគ្រប់គ្រងប្រទេសច្រើនបែបណាស់ដែរមានតាំងពីរបបរាជានិយមផ្ដាច់ការរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញរបបកុម្មុយនីសរបបប្រជាធិបតេយ្យរបបប្រល័យពូជសាសន៍ដូចជារបបអ៊ីតលែមូសូលីនីហ្វាស៊ីសនិងរបបផ្ដាច់ការសម័យបច្ចុប្បន្នពីរបបមួយទៅរបបមួយមានដឹកនាំប្រទេសខ្លះក៏មានសិលធម៌ខន្តីនិងមេត្តាធម៌គួរឲ្យចាប់អារម្មណ៍ខ្លះក៏คล้ายទៅជាជនសាហាវឃូឃើគ្រប់គ្រងស្រុកជារបបដេរិឆានមិនខុសពីបិសាចនោះឡើយតែអំពើជិះជាន់សាហាវខុសខើរបស់មេដឹកនាំផ្ដាច់ការបិសាចជាច្រើនអ្នកអស់រយៈកាលម្នាក់ម្នាក់30ទៅ40ឆ្នាំបានត្រូវប្រជាពលរដ្ឋខ្លួនងើបឡើងប្រឆាំងយ៉ាងខ្លាំងក្លានិងទម្លាក់ចេញពីអំណាចវិញជាបន្តបន្ទាប់ដែរ
ែតើពួកបិសាចទាំងអស់នេះអាចក្រែងនរនាលក្នុងអំណាចបានយូរដូច្នេះដោយសារអ្វីទើបតែទាំងអស់គឺពួកវាប្រើវិធីបោះឆ្នោតក្លែងក្លាយរំលាយបកប្រឆាំងបាញ់សម្លាប់បញ្ញវន្តចាប់អ្នករិះគន់ដាក់គុកបិទព័ត៌មានឯករាជ្យបោះឆ្នោតម្នាក់ឯងឈ្នះ 100% និងគ្រប់គ្រងជាឯកបកបើមានសម្ពាធមកពីក្រៅឲ្យដោះលែងអ្នកជាប់គុកមេដឹកនាំត្រូវបង្ខំចិត្តដោះលែងខ្លះដើម្បីជាផ្លូវជាធ្នូនៃការប្លន់អំណាចបន្តមានមេដឹកនាំផ្ដាច់ការនៅកម្ពុជាគឺអាយ៉ងហ៊ុនសែនជាឧទាហរណ៍ជាក់ស្ដែងស្រាប់នៅក្នុងប្រទេសខ្លះប្រជាពលរដ្ឋគេមានការយល់ដឹងឆាប់រហ័សប៉ុន្តែនៅប្រទេសខ្លះទៀតប្រជាពលរដ្ឋដូចជាប្រជាពលរដ្ឋកម្ពុជាហាក់ដូចជានៅតែមើលមិនដឹងថាគល់កាន់អំណាចផ្ដាច់ការក្នុងស្រុករបស់ខ្លួនគឺជាបិសាចសុតសាតនោះសោះបិសាចដែលមិនស្គាល់សិលធម៌ដូចហ៊ុនសែននេះហាមាត់អួតពីចិត្តសន្តោសរបស់ខ្លួនទៅរួចខណៈដែលគេដឹងថាអាវុធធំ5ដែលបង្ខំឲ្យហ៊ុនសែនមានចិត្តធម៌ដោះលែងអ្នកទោសមនសិការនោះគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី$23ឆ្នាំ1991 2ច្បាប់ដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិជនណាដែលបានធ្វើទារុណកម្មសម្លាប់មនុស្សនិងរំលោភសិទ្ធិមនុស្សគឺច្បាប់ Global Magnitsky Act របស់សហរដ្ឋអាមេរិក3ច្បាប់ HR 5754ស្តីអំពីការពារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាអនុញ្ញាតឲ្យដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិបង្កកទិដ្ឋាការមន្ត្រីពុករលួយបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា4ច្បាប់ S2412 សំដៅលើកស្ទួយឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ហើយបើមិនព្រមគោរពទេគេនឹងមានទណ្ឌកម្មបង្កកទ្រព្យសម្បត្តិបុគ្គលនិងក្រុមហ៊ុនព្រមទាំងបិទទិដ្ឋាការមិនឲ្យចូលសហរដ្ឋអាមេរិក5 The Everything But Arms EBA Agreement ដែលជាអាវុធទី5ដែលសំខាន់ជាងគេទាំងអស់នោះគឺសហភាពអឺរ៉ុបនឹងព្យួរការអនុគ្រោះពន្ធពិសេសលើទំនិញគ្រប់ប្រភេទលើកលែងតែអាវុធបូករួមនឹងកម្លាំងទឹកចិត្តប្រជាពលរដ្ឋខ្មែរទាំងក្នុងទាំងក្រៅប្រទេសដែលមានសិទ្ធិសម្បញ្ជញ្ញៈអដាមកតេនឹងមនសិការជាតិខ្ពស់បដិញ្ញាការពារសង្គ្រោះប្រទេសជាតិពីរបបផ្ដាច់ការនិងពីនឹមបរទេសឲ្យខាងតែបានគ្មានថ្ងៃដែលការសង្គ្រោះជាតិត្រូវដកថយទេព្រោះច្បាប់ទាំង4ខាងលើនេះហើយដែលបានចាប់បង្ខំឲ្យហ៊ុនសែនមានចិត្តធម៌នោះយោងតាមស្មារតីច្បាប់ថ្មី2ខាងលើគឺ HR 5754នឹង S2412 ដែលនឹងចូលជាធរមានក្នុងរយៈពេល6ខែខាងមុខជារយៈពេលទុកឲ្យអ្នកជំនាញនិងបុគ្គលដែលពាក់ព័ន្ធមានពេលគ្រប់គ្រាន់ដកខ្លួនថយផ្ដាច់ទំនាក់ទំនងពីជនជាប់ក្នុងបញ្ជីខ្មៅយើងជាខ្មែរត្រូវមានមោទនភាពងើបឈរឡើងប្រឆាំងរបស់ផ្ដាច់ការដែលកំពុងតែសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជាដោយបដិសេធនៅបានស្រុកគ្នាទាំងស្រុងទាំងក្នុងទាំងក្រៅប្រទេសថាមិនទទួលស្គាល់ការបោះឆ្នោតក្លែងក្លាយមិនទទួលស្គាល់រដ្ឋសភាក្លែងក្លាយមិនទទួលស្គាល់រដ្ឋាភិបាលក្លែងក្លាយទាមទារឲ្យដោះលែងអ្នកទោសមនសិការទាំងអស់ហើយឲ្យមានការព្យួរអាសនៈរបស់កម្ពុជានៅអង្គការសហប្រជាជាតិមួយរយៈសិនជាបន្ទាន់គំនុំគ្នាលុតជង្គង់អង្វរសត្វក្រពើឲ្យវាឈប់ចាប់គូអ្នកស្រុកស៊ីតែត្រូវរួមគ្នាចាប់សត្វក្រពើចងមាត់ដាក់ក្នុងទ្រុងទើបមានប្រសិទ្ធភាពគួររំលឹកថាអស់កាលជាង30ឆ្នាំមកហើយដែលសត្វក្រពើឬខ្លាដេរីឆានេះកាន់តែរឿងដៃរឿងជើងវាដេញប្របាក់ខំស៊ីប្រជាពលរដ្ឋខ្មែរដោយស៊ីគូរាល់ថ្ងៃព្រោះតែសហគមន៍អន្តរជាតិ
អង្គការសហប្រជាជាតិនិងខ្មែរនៅក្រៅស្រុកផ្ដល់ថវិកាផ្ដល់ជំនួយសង្គមកិច្ចសពបែបយ៉ាងទៅឲ្យរបបដេរីឆានដោយនឹកស្មានថាវានឹងយកជំនួយនេះទៅបំពន់គូឲ្យធំធាត់ឲ្យមានកម្លាំងដើម្បីទ្រទ្រង់អ្វីដែលគេចង់បានគឺរបបប្រជាធិបតេយ្យនៅកម្ពុជាប៉ុន្តែវាបានបំពន់គូឲ្យធំធាត់ឲ្យមានកម្លាំងល្មមសម្រាប់តែវាស៊ីចំអែតពោះមិនស្កប់ស្កល់របស់វាតែប៉ុណ្ណោះហើយវាថែមទាំងចំអកឲ្យម្ចាស់ជំនួយទៀតដោយធ្វើការបោះឆ្នោតលបឡែបង្ក្រប់កិច្ចដើម្បីរក្សារបបនីតិមាត់របស់វាតាមគ្រប់មធ្យោបាយទោះត្រូវសម្លាប់ប្រជាធិបតេយ្យចោលក្តីវាមានអំណួតខ្លាំងណាស់ព្រោះវាមានបង្អែកពីរយ៉ាងមាំគឺមួយបង្អែកលុយកាក់ពីចិនអាទរហៀទីបង្អែកនយោបាយឲ្យបន្តអំណាចពីពួកយួនកុម្មុយនីស្តជាចៅហ្វាយវាវានឹងបន្តបោកប្រាស់សហគមន៍អន្តរជាតិនិងខ្មែរក្នុងក្រៅទៀតដោយធ្វើជាបន្ធូរបន្ថយការរំលោភសិទ្ធិបន្ថែមការអនុគ្រោះផ្សេងៗដល់ប្រជាពលរដ្ឋតើសហគមន៍អន្តរជាតិនិងខ្មែរក្នុងក្រៅភ្លឺភ្នែកហើយឬនៅតើគួរបន្តអនុគ្រោះដល់វារហូតដល់ថ្ងៃណាសពថ្ងៃចៅហ្វាយថ្មីនិងចៅហ្វាយចាស់របស់វាកំពុងតែត្រូវវាបើកដៃឲ្យហែកធនធានធម្មជាតិរបស់ខ្មែរចែកគ្នាស៊ីនិងបណ្ដោយឲ្យពួកចិនអតរហៀនិងពួកយួនធ្វើអ្វីៗស្រេចតែអំពើចិត្តព្រោះវាវាន់កជំពាក់ប្រាក់រាប់ពាន់លានដុល្លាររបស់អតរហៀនិងជំពាក់បំណុលអំណាចសងមិនចេះចប់របស់មេដឹកនាំយួនវាមិនខ្វល់ពីរឿងបង្កកប្រាក់កំកល់ក្នុងធនាគារក្រៅស្រុករបស់វាប៉ុន្មានទេព្រោះវាសល់ប្រាក់រាប់បាលរក្សាទុកក្នុងផ្ទះវាគឺបើចង់ធ្វើឲ្យវាអស់លទ្ធភាពក្នុងការរក្សាអំណាចយងក្នុងរបស់វាគួរតែបំផ្លាញឬដុតផ្ទះវាចោលតើនរណាណោហ៊ានទៅដុតផ្ទះវានោះប្រាក់ច្រើនណាស់អ្នកចង់ដុតផ្ទះវាក៏ចេះស្ដាយដែរបើវានៅសល់មនសិការគិតថាបើសិនជាអញយកប្រាក់មួយភាគធំទៅជួយលើកកម្ពស់ជីវភាពពពួកសត្វគោប្រហែលជាសត្វគោទាំងនោះមិនដឹងជាវាដឹងគុណអញប៉ុណ្ណាទេហើយថ្ងៃក្រោយអញចង់សុំពួកវាធ្វើអ្វីៗដោយពាក្យផ្អែមល្ហែមមិនបាច់គំរាមមិនបាច់បង្ខំបានយ៉ាងស្រួលមិនពិបាកនឹងខ្លាចវាខឹងឬទាស់ចិត្តផងវារៀបចំធ្វើការបោះឆ្នោតលបឡែបង្ក្រប់កិច្ចដោយគ្មានគូប្រជែងមានទម្ងន់ស័ក្តិសមជាគូប្រជែងបណ្ដាលឲ្យគ្មាននរណាគេទទួលស្គាល់លទ្ធផលគេកោតទោសគេបដិសេធភាពមិនស្របច្បាប់ប្រៀបបាននឹងដំរីស្លាប់ឥឡូវនេះវាកំពុងតែយកការដោះលែងអ្នកទោសដែលគ្មានទោសធ្វើជាកញ្ជើមកបិទបាំងដំរីសំនឹងពាក្យចាស់ថាដំរីងាប់វាយកចង្អេរទៅបាំងនោះទង្វើនេះមិនរំលងពីខ្សែភ្នែកប្រជាពលរដ្ឋទេដែលមិនព្រមទទួលយកតែសងំស្ងៀមរង់ចាំឱកាសមិនខុសពីភាពស្ងប់ស្ងាត់នៃសមុទ្រមុននឹងកើតព្យុះសង្ឃរានោះឡើយតើពួកវាអាចទប់មហារលកទឹកស៊ូណាមីរបស់មហាជួនយ៉ាងដូចម្តេចទៅវាបានគ្រប់គ្រងខ្មែរបានជាង30ឆ្នាំដូច្នេះវាមានបទពិសោធន៍ក្នុងការសង្កត់កប្រជាពលរដ្ឋខ្មែរជាប់មិនអោយរួចទី1ដោយការបង្ក្រាបយ៉ាងឃោរឃៅទី2ដោយយកចិត្តយកថ្លើមកម្មករនិងប្រជាពលករតាមរយៈការចែកអំណោយជាប្រាក់មួយជំរាកតូចប៉ុនសរសៃសក់នៃប្រាក់របើរបស់វាទី3ដោយធ្វើរឹកអេងក្អាងប្រឈមនឹងមហាអំណាចទី1ពិភពលោកគឺសហរដ្ឋអាមេរិកទី4ដោយប្រើប្រាក់កម្ចីរាប់ពាន់លានដុល្លារពីពួកអតរហៀយកទៅធ្វើការអភិវឌ្ឍដោយមិនដែលលាតត្រដាងពីតម្លាភាពនៃការប្រើប្រាក់នោះជាសាធារណៈម្ដងឡើយឡើយទី5ដោយបន្សោយមតិរិះគន់ពីសាធារណៈចំពោះអំពើពុករលួយជាប្រព័ន្ធដោយបង្កើតអង្គការប្រឆាំងអំពើពុករលួយ
វាក៏មានបទពិសោធន៍ក្នុងការបំបែកគណៈបកប្រឆាំងយ៉ាងជោគជ័យដោយនៅទីបំផុតរំលាយគណៈបកប្រឆាំងលែងឲ្យមានលទ្ធភាពប្រកួតដណ្ដើមយកសញ្ញាឆ្នោតដើម្បីយកឈ្នះដាច់តែម្ដងទោះបីជារដ្ឋាភិបាលអាយ៉ងហ៊ុនសែនបំពងអត្រានៃកំណើនសេដ្ឋកិច្ចដោយពុំមានមូលដ្ឋានសេដ្ឋសាស្ត្រច្បាស់លាស់យ៉ាងណាក៏ដោយទង្វើកាប់បំផ្លាញព្រៃឈើបំផ្លាញរ៉ែមាសប្លន់ដីប្រជាពលរដ្ឋឥតស្រាក់ស្រាន្តអយុត្តិធម៌នៃក្រសួងយុត្តិធម៌ក្នុងការកាត់សេចក្តីលក្ខនិងលក្ខមិនបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរទាំងក្នុងទាំងក្រៅស្រុកព្រមទទួលយកដោយពុំមានប្រតិកម្មយ៉ាងខ្លាំងក្លានោះឡើយខ្មែរនៅក្រៅស្រុកនៅតែបន្តទាមទារឲ្យដោះលែងប្រធានគណៈបក្សសង្គ្រោះជាតិកម្មសុខាដោយអត់លក្ខខណ្ឌនិងឲ្យហ៊ុនសែនចុះចេញពីអំណាចជានិច្ចទោះបីជាខ្មែរក្នុងស្រុកមិនទាន់ហ៊ានប្រឆាំងចេញមុខនាពេលបច្ចុប្បន្នក្តីក៏គាត់ព្រមនៅបៀមកំហឹងក្នុងចិត្តរងចាំឱកាសនឹងផ្ទុះតែប៉ុណ្ណោះគាត់មានប្រតិកម្មប្រឆាំងច្បាស់ច្បាស់តាមរយៈអន្តរបណ្ដាញ Facebook ជារឿយៗធ្វើឲ្យបរោះខ្លាំងតែជាមួយខ្មែរគ្នាឯងហ៊ុនសែនខំតាមប្រម៉ាញ់ចាប់ដោយទិញម៉ាស៊ីនទំនើបដើម្បីដើររកប្រភពដើមនិងអាសយដ្ឋានអ្នកផុសតាម Facebook ផងចំណែកបណ្ឌិតអ្នកវិភាគក្នុងស្រុកដូចជាបណ្ឌិតមាសនីបណ្ឌិតឡៅម៉ុងហៃបណ្ឌិតច័ន្ទរឿនលក្ខនឹងលក្ខហ៊ានតិចទៀនត្រឹមតែមួយម៉ាត់លើកមួយម៉ាត់វិញតែបើមានមន្ទិលថាគេចង់យាយីពួកគាត់ចំពោះសម្ដីប៉ះពាល់ដល់នយោបាយរបស់រដ្ឋាភិបាលអាយ៉ងគាត់នាំគ្នាធ្វើលិខិតសូមព្រះមហាក្សត្រធ្វើអន្តរាគមន៍ផ្លែតដោយពេលថ្មីថ្មីនេះជាដើមដែលពួកគាត់សូមឲ្យព្រះមហាក្សត្រជួយធ្វើការផ្សះផ្សាជាតិកុំឲ្យមានវិបត្តិតទៅទៀតខុសពីលោកកឹមសុខដែលតិចទៀនចំចំព្រោះមានសតិជាអ្នកចង់ឲ្យប្រទេសជាតិដើរតាមគន្លងប្រជាធិបតេយ្យពិតនិងការគោរពសិទ្ធិមនុស្សឲ្យបានល្អប្រពៃយើងសង្កេតឃើញថាក្រៅពីអ្នកនយោបាយប្រឆាំងដែលកំពុងតែបែកបាក់ពិបាកនឹងជួសជុលបានមានខ្មែរអ្នកប្រឆាំងនៅក្រៅស្រុកដែលបដិសេធមិនទទួលស្គាល់ពួកកុម្មុយនីស្តចិននិងយួនក៏កំពុងតែបង្ហាញរូបភាពនៃការបែកបាក់គ្នារវាងខ្មែរនិងខ្មែរយ៉ាងធ្ងន់ធ្ងរផងដែរព្រោះតែរឿងជឿឬស្រឡាញ់ផ្កាប់មុខលើបុគ្គលកើពីបុគ្គលយ៉ាងបដូផ្ដាច់លៀបពណ៌គ្នាទៅវិញទៅមកជាប្រចាំដូចជាចំនួនថ្មីថ្មីរវាងលោកណែមដៅរឿងនិងពួកអ្នកគ្រប់គ្រងលោកដាំឆាតរ៉េមានខ្លះរហូតដល់បង្កើតជាក្រុមសម្រាប់វាយប្រហារអ្នកណាដែលរិះគន់បុគ្គលដែលខ្លួនស្រឡាញ់ដូចជាក្រុមនារីឈានមុខការពារសំរងស៊ីដែលតែងតែជាអ្នកវិភាគនយោបាយដូចជាជេមសុកម៉ាក់ហឺនដោយចោទថាវាយប្រហារតែសំរងស៊ីវាយប្រហារតិចតួចណាស់ទៅលើហ៊ុនសែនរហូតមកទល់ថ្ងៃនេះបដិវត្តកាជូកមិនទាន់ឃើញមានជនណាប្រមាថទេលើកលែងតែការតិចទៀនពីវិទ្យុខ្មែរពិភពលោកម្ដងតែប៉ុណ្ណោះឯពាក្យសរសើរក៏មិនទាន់បានទទួលដែរការប្រកាន់បកសង្គ្រោះជាតិបកប្រជាជនបានបង្កឲ្យមានចរន្តអ្នកអភិក្រិតអ្នកឯករាជ្យអ្នកទឹះអ្នកទោះនិងចំនួននយោបាយរួមបកទាំងពីរគ្មានទីបញ្ចប់ដោយចិនណៃនិងពួកអ្នកនយោបាយចាស់ចាស់ដែលមិននាំមកនៅលក្ខតផលជាវិជ្ជមានដល់ប្រទេសជាតិចលនាយុវជនខ្មែរឯករាជ្យទើបតែចាប់កំណត់ឡើងថ្មីថ្មីនេះដែរដោយសង្កេតឃើញថាខ្មែរនៅក្រៅស្រុកមិនចុះសម្រុងគ្នាសោះលោកយ៉ាងរតិពលក៏បង្កើតជាកិច្ចប្រជុំតុកមូលនៅសហរដ្ឋអាមេរិកដោយសូមអញ្ជើញខ្មែរគ្រប់និន្នាការនយោបាយចូលប្រជុំគេឃើញមានសមាគមមួយចំនួនចូលរួមមានទាំងតំណាងគណៈបក្សសង្គ្រោះជាតិគឺលោកអេងឆៃអៀងនិងអ្នកនៅក្រៅគណៈបកជាច្រើនផងដែរអវត្តមានតែតំណាងគណៈបកប្រជាជនប៉ុន្តែពិធីករយ៉ាមរិទ្ធិពលស្នើសុំឲ្យលោកជើងសុកដែលគេដឹងថាដឹងរឿងច្រើនពីគណៈប្រជាជននោះឲ្យនិយាយជំនួសបកប្រជាជនទៅ
ปฏิวัติกาชูก็จับอารมณ์ตามด้านเกิดไปชมในได้ให้เคยถ้าตกมูลนี่เหมือนมูลซอพวกปะปริจิชนหะโดยจีมันกร้อนแต่มันอ่อยทำลายเจ้คือทำจังเมืองเงี้ยตัดเทียดคืออย่งอะเกะอริจตุยังตำนางองค์การสหประชาชาติระบบคณะปะปริจิชนมันบ้านชลายตอบนังเสกได้อันเจริญพ้องยื่นส้มสาสาจมพัวเนี่ยดำเมียนกลมนิดบักจีกเกจประจุมสวายโรควัตเมียนปีขมายกรบดันยากาแบบนี้นังส้มเลิกตึกจัดอ้อยบันต่อตัวเตียดการโรคสามกีรวยังขมายเนื้อเฟลได้ขมายเมียนกาประชาแบบนี้คณะดันเนี่ยนโยบายขมายดันดำขณีทวีถมหรือดันดำขณีทวีจีตู้สลายแผ่นใดดำใบประหยายเหลืองครุ้นโปรเจงยกธนาจีเวรบรสจิตแสงได้โปรเจียปุรัตมันพระดอลกติโยพอนุชี้บันดาวมุยดอสังคันกูแต่ขมาดังออกนี้โจร่วมยังสังคมทากจประจุมตกมูลอาจคาบปรเลงปริจิปรัตขมาอ่อยพิเนนึกกัดนอวิสนาปริจิจิตกลุ่นบานชาประหะดำใบเงือบหลังอ่อยต้นเปลวเลียจีสุนามีรมดอจีดปีนมเจ้ายุนเฉลียนเพียนนึ่งเชิงปีกันดับได้ในบอนประดักกาไอมาฟิอาไอยองฮอนไซน์ชับชับรู้ปฏิวัติการฉุบบานเรียบจอมครุ่นจิสระนึ่งริรีตุจูสวากุมนึ่งจูร่วมสหปฏิบัติกาจิมวยนพนมเพลิงนึ่งมหาระลกตึกสุนามินุดำใบโกบมหนองนึ่งตึกดาวดังอ้อเจ้ากวาดจีดขมอยปรีใบสายเชิงปีเสียหายอายหนังบอกสมาธิจุ๊จุลหรือส่งเจ้าจิตทำไมหลังวิ่งไอ้ปานสมรัยบ้องโอนจนรวมเชียมรวมเจียจิตที่กรุบนั่งสระหลังส่งขัดคำเรียสากาปีจิวต์สวัสดิเพียบต่อครุ้นนั่งกลัวซาไอ้บันละอ้อโหดดอดเปิลตึกสระตะวิ่งหายบันต่อถมกทิศดำใบกาเปียท้ายเรียสาครุ้นดำใบบันต่อจิวต์ถมกทิศดำใบก่อสร้างเจียเมียตะพุ่มระบายเยอะขนมใบปอดนึ่งกุลกาประจีตุปไตยเสรีเพียบยุติถั่วอ่อยปั้นสำรัดร่วมเหนียกระปีปะนิวดตาติตรูทั่วอย่างนาวิ่งนำใบกลมติดระบบไตกาบ้านตามการสังเกตหลักที่ประจีตุปไตยได้เงินสันตุคลางคลาขนมอมลงชนะมวยกวนประมุ่นลอยเก้าศพบรรดาอ้อยนึ่งกาดูรลุ่มในตั้งสหเพียบโซเวียตรอบดังกาวิวัฒน์ในโปรเทศขนมทวีปอเมริกาลาตินกำพงแต่โจทอยอัติปูลจิลมดับเนียปัจจบอนนี้พุทธนาท้าเมียนโปรเทศละโดยจีโปรเทศมารกตุยนิซีอัฟกานิสถานลิบีนังอิรักกำพงแต่ริจมรานปนตายก็เมียนโปรเทศประจิตสบไตคละบานดาทอยกรอยชพูตโรคระบบไตกาวิ่งโดยจีประเทศเวเนซุเอลาจีดำประเทศคลาเทียบันฉลองปีระบบรายการมวยระบบรายการมวยเทียบโดยจีประเทศตุกเมนิสตังบีเอลรูซีนี่ก็จีการในดัดการเมียนขนมประเทศอิหร่านได้พัดดูปีระบบรายการระบบสตัดชาตัวจีระบบรายการระบบปุ๋ยศาสนามุลลาตัววิงการณ์ในนี้ก็การเมียนของโปรตุเกสนั่งโปรตุเวียดนามผ่องได้ขนมโปรตุเกสโดยจีโปรตุเกสขังจึงโปรตุเกสรีโปรตุเกสตูโกอำนาจเติบโตปีอปุกตะโกนสหัสขู่เขาบันต่อขณีในเมียนโปรตุเกสมุ่งจำนวนทมทิศได้ทัดขนมปาริเวนในปัวประภัยมวยได้ระบบประกาศทวีดมนาจพุทธรกระบบประจิตปไตยโดยจีโปรตีรุสีสาธารณรัฐคลาคนงดำบอนอาซีกันดาลโปรตีมียันมาโปรตีกุยบาโปรตีเคนียาหนึ่งโปรตีมาเลเซียหายก็มีโปรตีมวยจำนวนเยอะได้ระบบประชาธิปไตยระบบขั้วมันติดมาดองมันติดมาดองและเทโรระบบราชการโดยจีโปรตีฟิลิปปินส์โปรตีอินโดนีเซียโปรตีฮังการีโปรตีตุรกีอาจจีโปรตีอินเดียพองได้กูก็ต้องก่อฐานระบบรายการคละบานบังก่อแต่ตุกเวทีนี้ดอลปริชีปวดรัดรุ่นตัวโ
ដូចជាប្រទេសកូរ៉េខាងជើងនិងប្រទេសអ៊ីរ៉ង់ដែលមិនត្រឹមតែបង្កទុក្ខវេទនាដល់ប្រជាពលរដ្ឋរបស់ខ្លួនផ្ទាល់ប៉ុណ្ណោះទេថែមទាំងបង្កទុក្ខវេទនាដល់ប្រជាពលរដ្ឋប្រទេសជិតខាងខ្លួនថែមទៀតប្រវត្តិសាស្ត្របានបង្ហាញថារបបផ្ដាច់ការត្រូវដួលរំលំតាមករណី3យ៉ាង1គឺប្រជាពលរដ្ឋមិនខ្លាចការបាញ់ប្រហារតែនាំគ្នាកាន់កាប់អាគារទាំងឡាយរបស់ពួកកាន់អំណាចដូចជានៅក្នុងប្រទេសរូម៉ានី2គឺបពួកកាន់អំណាចសម្រាប់ថាឈប់បាញ់ប្រហារប្រជាពលរដ្ឋដូចជានៅសហភាពសូវៀត3គឺមានអំណាចណាមួយពីក្រៅស្រុកចូលមកគ្រប់គ្រងពួកអ្នកប្រឆាំងដើម្បីបញ្ចប់ជីវិតជនផ្ដាច់ការសម្ពាធមិនប្រកាសថាអាចផ្ដួលរំលំជនផ្ដាច់ការបានទេព្រោះជួនកាលវាទៅជាធ្វើឲ្យជនផ្ដាច់ការកាន់តែរងមមមួយកម្រិតថែមទៀតដោយសារការគ្រប់គ្រងពីពួកបរិវារលើកលែងតែសម្ពាធខ្លាំងដល់កម្រិតដែលបណ្ដាលធ្វើឲ្យប្រជាពលរដ្ឋកាត់អត់ឃ្លានត្រូវតែចាំបាច់ងើបឡើងតទល់ប្រឈមនឹងពួកគ្រប់គ្រងខ្លួនអាមេរិកយល់ច្រឡំថាគឺដោយសារនយោបាយរបស់ខ្លួនទើបធ្វើឲ្យសហភាពរុស្ស៊ីដួលរលំតាមពិតគឺដោយសារលោកGorbachev ដែលសម្រេចថាឈប់បាញ់ប្រហារប្រជាពលរដ្ឋហើយឈានទៅកាន់ស្មារតីប្រជាធិបតេយ្យវិញនោះអាមេរិកនៅតែជឿថាការធ្វើឲ្យរបបផ្ដាច់ការឯកោជាការធ្វើឲ្យជនផ្ដាច់ការរលាយបានតែគេគួរតែពិចារណាលើករណីប្រទេសគុយបាដែលទោះជាប្រទេសខ្លួនឯកោក៏ដោយក៏ពួកមេដឹកនាំអត់រលាយទៅណាដែរហើយករណីប្រទេសកូរ៉េខាងជើងក៏មិនឆ្ងាយពីនេះដែរគេចាប់អារម្មណ៍ថាមានប្រជាពលរដ្ឋកាន់តែតិចឡើងតិចឡើងដែលហ៊ានងើបឡើងប្រឆាំងនឹងជនផ្ដាច់ការដោយមានប្រជាពលរដ្ឋប្រទេសគិនសាសាជាឧទាហរណ៍ស្រាប់ដូច្នេះតើគេត្រូវធ្វើយ៉ាងណាវិញតើគេមិនត្រូវរវីរវល់នឹងបញ្ហារបស់អ្នកដទៃមែនឬទោះបីជាយ៉ាងណាក៏ដោយទំនាក់ទំនងផ្លូវទូតផ្លូវសេដ្ឋកិច្ចបានរៀលដាលពីពេញសកលលោកដូច្នេះគឺគេមិនអាចបិទភ្នែកធ្វើមិនដឹងមិនឮចំពោះបញ្ហារបស់ដៃគូប្រពន្ធនោះឡើយចំពោះបញ្ហាខ្មែរបដិវត្តការជោគមិនយល់ថាការបោះឆ្នោតក្រុមការគ្រប់គ្រងរបស់ជនផ្ដាច់ការ Mafia កុម្មុយនីសអាយ៉ងហ៊ុនសែនអាចធ្វើឲ្យមានការផ្លាស់ប្ដូររបបនៅកម្ពុជាបានទេសម្ពាធមិនតឹងរឹងក៏មិនអាចដែរត្រូវចាប់ផ្ដើមពីការឯកោរដ្ឋអំណាចផ្ដាច់ការលើឆាកអន្តរជាតិដោយព្យួរអាសនៈកម្ពុជាមួយរយៈធំសិនដកគ្រប់ស្ថានទូតពីកម្ពុជាមួយរយៈសិនទុកភារៈឲ្យអង្គការសហប្រជាជាតិរៀបចំរដ្ឋបាលកម្ពុជាឡើងវិញព្រោះការទាមទារឲ្យមានការបោះឆ្នោតឡើងវិញក្នុងរបបផ្ដាច់ការនឹងនាំមកនូវលទ្ធផលដដែលដដែលតាមឆាកល្ខោនដដែលដដែលដូចមុនពុំអាចនាំមកនូវការផ្លាស់ប្ដូររបស់បានឡើយចំពោះប្រជាពលរដ្ឋខ្មែរដែលចង់ឲ្យមានការផ្លាស់ប្ដូរតើដឹងខ្លួនថាចង់ដូរទៅទិសណាឲ្យច្បាស់លាស់ឲ្យពិតប្រាកដទេដូរពីហ៊ុនសែនទៅកូនហ៊ុនសែនគឺដូរពីជួនផ្ដាច់ការមួយទៅជួនផ្ដាច់ការមួយទៀតឬដូរពីហ៊ុនសែនទៅស្ដេចសក្តិភូមិណាមួយគឺដូរពីរបបផ្ដាច់ការទៅរបបរាជានិយមទី3កញ្ចះយួនមែនទេដូរពីហ៊ុនសែនទៅសំរងស៊ីឬកឹមសុខាគឺដូរពីរបបផ្ដាច់ការទៅរបបទុបជើងក្រែពួកផ្ដាច់ការក្រាបក្រមលងធូលីប្របាទស្ដេចកូនយួនមែនឬដូរពីហ៊ុនសែនទៅអតរហៀម្នាក់គឺដូរពីរបបផ្ដាច់ការទៅរបបចិនកុម្មុយនីសស៊ីជិនពីងមែនឬដូរពីហ៊ុនសែនទៅងៀងវ៉ាន់ហូគឺដូរពីរបបផ្ដាច់ការទៅរបបយួនកុម្មុយនីសហូជីមិញយួនមែនឬសំណួរទាំងនេះគួរតែមានចម្លើយមួយច្បាស់លាស់ដើម្បីឲ្យសហគមន៍អន្តរជាតិគេដឹងថា
ประชิปรถจ้องบ้านเอาไว้ปึดประกอบพระสหกุมอนตระจีดกิถากินในข้างประชิปรถขมายใต้บาประชิปรถขมายมันดังจีจ้องบ้านไอพ้องกี่ก็มันดังถือมาได้ได้ปัดวัดก็ชุกสมสู่บางปูนถาบาสดับจะบ้าหายเธอไงหน้าเติบเฮียนเนี่ยจึงจำไอ้บาจ้องเนี่ยจึงจำสมสหกาจึงมีกรมประสาจิตอันตรากาลระบบปฏิวัติกาชุบอมดอยอองกาสหประชาจิตนั่งสหกุมอันตรายจิตลึกยกกระปรมเปลี่ยนปริทงายจีมาไปใบตลาชนะมวยป้อนประมวลรอยกระสมวยหมกทั่วกาอานวัดดอยพตรดอกบอลอ่ายองเข่งเหมือนจูนยูนนั่งกำลังยูนบังกอบตื่นสระเหวี่ยวิ้งดำใบเรียบจอมประเทศลองวิ่งขนมระบบโปรดเจี๊ยทุบไตปึ๊ดประกาศ